ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ថ្នាក់រៀនភាសាអង់គ្លេសសម្រាប់ English ក្នុងថ្ងៃនេះគឺខ្ញុំបានដកស្រង់អត្ថបទមកធ្វើជាមេរៀនអំពីក្រសួងការពារជាតិដោយបងប្អូនបានជ្រាបស្រេចហើយថាថ្ងៃទី25គឺខាងថៃយោធាថៃចោទប្រកាន់កម្ពុជាមួយរឿងហូហែបងប្អូនចង់និយាយថាខាងថៃហ្នឹងគឺញុះញង់ចោតប្រកាន់បង្កើតរឿងធ្វើម៉េចឲ្យទៅខាងខ្មែរយើងផ្ទុះហ្មងគឺទីសាសគេមួយគឺតែការអត់ធ្មត់របស់កម្ពុជាយើងអញ្ចឹងគឺគ្រប់សារព័ត៌មានរបស់ថៃចោតខ្មែរយើងគ្រប់មកគឺថាខ្មែរយើងជាអ្នករស់រឿងគេអីចឹងណាតែកាពិតគឺខាងគេទេដែលធ្វើឲ្យយើងនិយាយទៅព្យាយាមធ្វើឲ្យយើងឆេះខណៈតែគេធ្វើឲ្យយើងអត់ធ្មត់មិនបានអញ្ចឹងណាបើថាយើងអត់ធ្មត់មិនបានទេយើងមានការប៉ះទង្គិចគ្នាអញ្ចឹងបងប្អូនដឹងស្រាប់ហើយថាគេបានត្រៀមរួចរាល់ហើយអញ្ចឹងវាអាចនឹងមានបញ្ហាធ្ងន់ដូច្នេះកម្ពុជារបស់យើងគឺជ្រើសរើសការអត់ធ្មត់ចង់ចាត់ឲ្យសន្តិវិធីអញ្ចឹងនៅថ្ងៃទី25ហ្នឹងគឺខាងថៃគេបានចុះប្រកាន់ដូចពមាន Concept the Nation អីគឺគេបាននិយាយច្រើនថាខ្មែរយើងនឹងនៅអត់សក់អីពេញមួយយប់នឹងរោរឿងគេផ្ទុះបាញ់ស្នូកំភ្លើងអីចឹងណាអញ្ចឹងយើងចាំមើលក្រសួងការពារជាតិរបស់យើងមានប្រសាសន៍យ៉ាងណាដើម្បីតវ៉ាឬក៏ប្រឆាំងជាមួយនឹងការចុតប្រកាន់របស់ថៃអញ្ចឹងកុំឲ្យខាត់ពេលយូរយើងមកមើលទាំងអស់គ្នាអញ្ចឹងយើងមកធ្វើការអានពាក្យនេះជាមុនសិនអញ្ចឹងនេះមានតែពាក្យ4ទេព្រោះពាក្យផ្សេងៗគឺខ្ញុំទៅបានធ្វើវីដេអូមុនហើយអញ្ចឹងឲ្យខ្ញុំទៅមកបង្ហាញមកទៀតទេអញ្ចឹងពាក្យទី1យើងអានថា alleged allege ចោទប្រកាន់ឬចោទប្រកាន់ដោយគ្មានភស្តុតាង allege ពាក្យទី2យើងអានថា provocation អញ្ចឹងការរករឿងការញុះញង់អ្នកនរគ្នាតែរកការរករឿងការញុះញង់ពាក្យទី3យើងអានថា front line ជួរមុខវិធានជួរមុខនោះណា front line ពាក្យទី4គឺអានថា uphold គឺថាកាន់ភ្ជាប់ពេលនេះប្រកាន់ភ្ជាប់ខ្ញុំស៊ីខុសទៅលប់ទៅសេវាជប់គ្នាវិញពេលជប់គ្នាដូចប្រកាន់ភ្ជាប់យើងថាប្រកាន់ភ្ជាប់នៅភាពអត់ធ្មត់ប្រកាន់ភ្ជាប់នៅសច្ចធម៌អីចឹងណាអ្នកអញ្ចឹងពាក្យនេះគេអានថា deny បដិសេធប្រឆាំងតវ៉ាបដិសេធពាក្យទី4យើងអានថា originate មានប្រភពដើមអញ្ចឹងម្ដងទៀត allege provocation front line uphold deny originate អញ្ចឹងយើងចូលមកមើលអត្ថបទទាំងអស់គ្នាអូខេសូមចូលខាងនេះ on September 25th 2025 reports from Royal Thai Army and Thai media alleged Cambodian provocations. Army Area 2nd ចឹងយើងមកបកប្រែ on September 25th 2025 នៅថ្ងៃទី25 ខែកញ្ញាឆ្នាំ2025 reports from Royal Thai Army របាយការណ៍ពាក្យថា report នឹងប្រែថារបាយការណ៍ពីកងយុទ្ធពលភូមិន្ទថៃនេះកងយោធាណាក្រុមយោធាកងយុទ្ធពលភូមិន្ទថៃ and Thai media allege Cambodian provocations Army Area 2nd របាយការណ៍របស់កងយុទ្ធពលភូមិន្ទថៃហើយនឹងបណ្ដាញផ្សព្វផ្សាយ Thai media ប្រព័ន្ធផ្សព្វផ្សាយបានចោទប្រកាន់នេះ allege ពេលនេះយើងដាក់ alleged បានចោទប្រកាន់ provocations ន័យថារោរឿងឬក៏ញុះញង់អញ្ចឹងបានចោទប្រកាន់ការញុះញង់របស់កម្ពុជាឬក៏ការរករឿងកោតរបស់កម្ពុជា
នៅតំបន់នៅតំបន់ភូមិន្ទទី2នៅតំបន់ភូមិន្ទទី2តំបន់កងទ័ពភូមិន្ទទី2 The Ministry of National Defense ខ្ញុំឃើញច្បាស់អាទៅលើរៀងតិចហ្នឹង Okay. The Ministry of National Defense firmly denies these claims. The Ministry of National Defense ជំរាបថាម៉ានេះ The Ministry of National Defense ប្រែថាក្រសួងការពារជាតិក្រសួងការពារជាតិ Defense ការពារ National Ministry ក្រសួងការពារជាតិរបស់កម្ពុជាយើងណាក្រសួងការពារជាតិរបស់កម្ពុជាយើងហ្នឹង firmly មានន័យថារឹងមាំឬក៏បាត់ចាប់ចំហក្នុងវីដេអូហ្នឹងខ្ញុំធ្វើរួចហើយអញ្ចឹង firmly deny this claim ក្រសួងការពារជាតិសូមក្រសួងការពារជាតិធ្វើការជំទាស់នេះ deny បដិសេធយ៉ាងម៉ឺងម៉ាត់ក្រសួងការពារជាតិបដិសេធនឹងជំទាស់ហ្នឹងណាអញ្ចឹងបដិសេធជំទាស់យ៉ាងម៉ឺងម៉ាត់នៅការអះអាងទាំងនេះនៅការអះអាងរបស់ថៃនេះ disclaim អះអាងទាំងអស់របស់ថៃនឹងនេះគេចោទយើងថាយើងនឹងគឺរករឿងញុះញង់គេឲ្យផ្ទុះសង្គ្រាមអីចឹងណាអូខេចឹងយើងមើលទៀត Cambodian frontline forces confirm that all gunfire heard originated from the Thai side អញ្ចឹងforces កងកម្លាំងជួរមុខនេះ forces កងទ័ពកងកម្លាំងហ្នឹង frontline ជួរមុខកងកម្លាំងជួរមុខរបស់កម្ពុជាបញ្ជាក់ថា confirm that បញ្ជាក់ថាheard នេះ all gunfire heard មានថាសំឡេងកំភ្លើងទាំងអស់នោះគឺមានប្រភពនេះសំឡេងកំភ្លើងទាំងអស់នោះមានប្រភពដើមមកពីខាងភគីថៃទេមានប្រភពដើមមកពីខាងភគីថៃទេអញ្ចឹងយើងថ្មីយើងបញ្ជាក់មកឲ្យច្បាស់លាស់អញ្ចឹងណាដូចនេះឧត្តមសេនីយ៍អេលោកជំទាវម៉ាលីសុជាតាអ្នកនាំពាក្យក្រសួងការពារជាតិកម្ពុជាយើងហ្នឹងនេះជាប្រសាសន៍របស់សេចក្តីឃើញការរបស់លោកស្រីណែអញ្ចឹងយើងមើលនៅថ្ងៃទី10នោះម៉ោង11សំទោសអ្នកគ្នារំភើបចិត្តមានរំភើបទេគឺអាណិតចឹងថាអាណិតប្រជាជនកម្ពុជាយើងតែខ្ញុំធ្វើអីដែលបាក់ចិត្តនិយាយដូចអត់ត្រូវភ្នែកហើយនឹងដៃអីនេះនៅនេះទេប៉ុន្តែអាបេះដូងអាខួរក្បាលអីនឹងអារម្មណ៍យ៉ាងដងខ្លួនហើយចាម៉ោង11:25 AM អញ្ចឹងម៉ោង11ព្រឹកម៉ោង11ព្រឹកនេះ25ម៉ោង11:25នាទី one shot near ចប់តាព្រីអញ្ចឹងសំឡេងកំភ្លើងមួយនៅក្បែរចុកតាព្រីកាលម៉ោង11:25នាទីនេះឮសំឡេងមកក្រាប់នៅក្បែរចុកតាព្រីដល់ពេលម៉ោង 4:48 PM នៅម៉ោង 4:48 នាទីពេលរសៀល PM ពេលរសៀល AM ពេលព្រឹក 3 shots near Anses អញ្ចឹងនៅម៉ោង 4:48 នាទីហ្នឹងពេលរសៀលហ្នឹងគឺទៀតឮសំឡេងភ្លើង3គ្រាប់នៅក្បែរAnses ហ្នឹងឮភ្លើងដូចថាបាញ់3ដងអញ្ចឹងឬសំឡេងភ្លើង3គ្រាប់ហ្នឹងនៅច្រកAnsesដល់ពេលម៉ោង 4:48 PM to 5 PM អញ្ចឹងពីម៉ោង 4:48 ទៅដល់ម៉ោង 5:00 ហ្នឹងណាខ្ញុំថាមកចន្លោះពេលហ្នឹងគឺ25ទៅ30 25 to 30 shots near ប្រលានថ្ម Bosbow and ចំតែអញ្ចឹងខ្ទង់ម៉ោង 4:48 ដល់ម៉ោង 5:00 ពេលរសៀលហ្នឹងគឺឮសំឡេងកំភ្លើង25ទៅ30គ្រាប់ក្បែរប្រលានថ្ម Bosbow ចំតែហ្នឹងណាខ្មែរខាងក្រសួងការពារជាតិយើងប្រឆាំងទៅនឹងការចោទប្រកាន់របស់ថៃអញ្ចឹងមើលទៀត Cambodian remains fully committed to the ceasefire agreement and continues active
cooperation through frontline communication teams to prevent tensions and uphold peace. Đặc biệt, Cambodia remains fully committed to the ceasefire agreement and continues active cooperation through frontline communication teams to prevent tensions and uphold peace. ចឹងមានន័យថាកម្ពុជានៅតែអ្នកទាំងអស់គ្នាពាក្យថា remain គឺថាស្ថានភាពនោះនៅអត់ប្រែប្រួលអីចឹងណាកម្ពុជានៅតែcommitted បដិញ្ញាកម្ពុជានៅតែបដិញ្ញាយ៉ាងពេញលេញ fully នឹងថាយ៉ាងពេញលេញកម្ពុជានៅតែបដិញ្ញាយ៉ាងពេញលេញនៅបទឈប់បាញ់នេះ ceasefire agreement បទឈប់បាញ់ហើយបន្តសហការ cooperation នឹងសហការ active មានថាយ៉ាងសកម្មអញ្ចឹងហើយបន្តសហការយ៉ាងសកម្មតាមរយៈទំនាក់ក្រុមនេះ team យើងបកប្រែហ្នឹងមក team ហើយបកប្រែម្ចាស់មកវិញចេះពីមកក្រោយវិញអញ្ចឹង team នោះប្រែថាក្រុមតាមរយៈក្រុមទំនាក់ទំនងជួរមុខមានន័យថាទាហានជួរមុខហើយនឹងក្រសួងការបេចិត្តរបស់យើងថ្នាក់លើរបស់យើងគឺតំណែងគ្នាអញ្ចឹងនៅពេលដែលខាងថៃគេចត់មិនគឺពួកយើងតំណែងគ្នាហើយបានព័ត៌មានហើយបកស្បែកមុខថៃអញ្ចឹងណាអូខេកម្ពុជានៅតែបន្តកម្ពុជានៅតែបដិញ្ញាយ៉ាងពេញលេញបដិញ្ញាយ៉ាងពេញលេញនៅបទឈប់បាញ់ហើយបន្តកិច្ចសហប្រតិបត្តិការយ៉ាងសកម្មតាមរយៈក្រុមទំនាក់ទំនងជួរមុខដើម្បីបង្ការ prevent មានថាបង្ការឬក៏ទប់ស្កាត់ឬក៏រារាំងអញ្ចឹងដើម្បីបង្ការ tension មានន័យថាភាពតានតឹងដើម្បីបង្ការភាពតានតឹងហើយ uphold ហើយនឹងប្រកាន់ភ្ជាប់នៅសន្តិភាពឬក៏ទៅនេះយើងនិយាយបានថាហើយនឹងលើកតម្កើងសន្តិភាពអញ្ចឹងណាមានន័យថាយើងគ្រប់បទឈប់បាញ់យើងអត់ស្មុចក្នុងខោហ្នឹងស្មុចវិញស្មុចក៏មិនត្រូវដូចថាស្អីដែលល្មើសខ្លាំងតកោស្វាតកោមានរោមនៅក្នុងខោដូចថៃហ្នឹងវាអត់នៅសុខទេអុយលវាមអញ្ចឹងណាថាដូចស្អីនៅក្នុងខ្លួនពេលដែលចូលនៅក្នុងទៅល្មើសនៅអត់សុខអញ្ចឹងតែររឿងគេអញ្ចឹងអញ្ចឹងមួយថ្ងៃថៃហ្នឹងអង្គុយតែបង្កើតរឿងមកចត់ខ្មែរទៅនិយាយមែនហើយអាណិតអញ្ចឹងនិយាយថាអាណិតជាជនយើងអាណិតបងទាហានដូចបងប្អូនបានឃើញហើយតាមបណ្ដាញសង្គមគាត់ហៅភ្លៀងគាត់អត់បានជ្រកភ្លៀងគេងស្រួលដូចយើងណាឈោអោភ្លៀងទាំងភ្លៀង24ម៉ោងហើយប្រជាជនយើងអត់នៅស្រួលទេឥឡូវជំនះមកបដាទៀតហើយចាក់ចេញផ្ទះអីទៅអញ្ចឹងអាកន្លែងនោះយើងឃើញថានិយាយទៅអីដល់ដូចយើងតាមមើលតាមប្រព័ន្ធផ្សព្វផ្សាយសង្គមអញ្ចឹងណាដូចថាយើងក្រយើងខ្សោយគេគៀបចឹងនិយាយថាគេចាំតែធ្វើបាបយើងអញ្ចឹងហើយដូចយើងឃើញស្រាប់អញ្ចឹងថ្ងៃគេប្រកបតែរឿងយកបលាលួសយកអីមកអញ្ចឹងវីដេអូនេះខ្ញុំអត់មានអីច្រើនទេហើយក៏សូមបញ្ចប់តែអ្នកគុំច្រើន